បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទថ្ងៃនេះខ្ញុំបាទមានកូរ៉ូឡាស្រីឆ្នាំ94ពណ៌ខ្មៅបាទជាឡានដែលទៅបង្កាត់ពណ៌ថ្មីថ្មីក្តៅក្តៅបាទឡាននេះយកមកធ្វើការឡាយបង្ហាញចែកជូនពុកម៉ែបងប្អូនបាទតែកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់ឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានថ្ងៃនេះជាមួយនឹងកូរ៉ូឡាស្រីឆ្នាំ94នេះសូមជម្រាបជូនពុកម៉ែបងប្អូនថាជាឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទជាមួយនឹងឡានដែលមានឯកសារគ្រប់បាទដូចលះឡានមុនដែរបាទដោយសារខាងខ្ញុំបាទធ្វើការទិញជាមួយនឹងឡានដែលមានគុណភាពខ្ពស់ជាមួយនឹងឡានដែលអត់មានបុកប៉ះបាទយកមកធ្វើការលក់ចែកជូនពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងបាទដែលកំពុងតែចង់ដឹងជាមួយនឹងព័ត៌មានឡានឬក៏ចង់ដឹងជាមួយនឹងគុណភាពឡានបាទអាចខលសាកសួរបានតាមលេខទូរស័ព្ទខ្ញុំបាទផ្ទាល់តែម្ដងបាទដោយពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងឡានមួយគ្រឿងនេះដែលមានតែផ្លាកលេខភ្នំពេញ 2D7798 បាទពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទដែលកំពុងតែស្វែងរកទិញឡានឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានបាទដូចអ្វីដែលខ្ញុំកំពុងតែបង្ហាញបាទជាមួយនឹងកូរ៉ូឡាស៊េរីឆ្នាំ94ពណ៌ខ្មៅបាទជាមួយនឹងការលេងមិនលេងទេគឺស្តុបអីគឺនៅសិនចង្កៀងសិនបាទហើយជាមួយនឹងពេលកាងសិនតែម្ដងបាទអត់ទាន់មានការធ្វើការផ្លាស់ប្ដូរបាទជាមួយនឹងការលេងយ៉ាងថ្មីបាទសបកអត់ទឹកថ្នាំនេះគឺនៅស្អាតតែម្ដងបាទជាមួយនឹងទឹកថ្នាំគឺនៅចូល 80% ផងដែរបាទជាមួយនឹងទឹកថ្នាំបាទគឺនៅស្អាតបាទអត់ទាន់មានការខូចខាតឬក៏ស្លេកស្លោចំណុចណាទេបាទទឹកថ្នាំគឺនៅថ្មីស្អាតភ្លឺរលោងតែម្ដងបាទដូចពុកម៉ែបងប្អូនបានឃើញហើយបាទខ្ញុំបានធ្វើការថតបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញគ្រប់ក្រកក្លៀតទាំងអស់តែម្ដងបាទជាមួយនឹងសាច់ដែកជាមួយនឹងទឹកថ្នាំបាទជាមួយនឹងការលេងស្តុបផ្នែកខាងក្រោយថ្មីរួចជាស្រេចតែម្ដងបាទជាមួយនឹងការលេងស្តុបថ្មីបាទជាមួយនឹងការរៀបចំតុបតែងហើយស្រេចបាទជាមួយនឹងផ្នែកខាងក្នុងខាងក្រៅរួចជាស្រេចមួយកំភ្លេតែម្ដងបាទដោយអ្វីដែលពុកម៉ែបងប្អូនបានឃើញបាទគឺជាការបង្ហាញឲ្យពុកម៉ែបងប្អូនបានឃើញច្បាស់តែម្ដងបាទជាមួយនឹងទឹកថ្នាំបាទជាមួយនឹងសាច់ដែកបាទពេលនេះដោយពុកម៉ែបងប្អូនជាមួយនឹងទឹកថ្នាំនេះបាទគឺអត់មានឆ្កូតអត់មានស្នាមទេបាទទឹកថ្នាំនៅខ្ចីញាញ់តែម្ដងបាទជាមួយនឹងទឹកថ្នាំបាទហើយជាមួយនឹងសាច់ដែកគឺអត់មានពុកអត់មានច្រេះបាទពុកម៉ែបងប្អូនបាទដែលចង់បានជាមួយនឹងប្រភេទឡានកូរ៉ូឡាបាទជាប្រភេទឡានដែលពេញនិយមក្នុងការប្រើប្រាស់បាទជាប្រភេទឡានដែលធន់នឹងការប្រើប្រាស់មិនងាយខូចបាទពុកម៉ែបងប្អូនអាចមកមើលនឹងធ្វើតេស្តផ្ទាល់បាទជាមួយនឹងឡានផ្ទាល់តែម្ដងបាទជាមួយនឹងឡាននេះធានាជូនពុកម៉ែបងប្អូនបាទឡានឯកសារគ្រប់បាទជាមួយនឹងឡានដែលអត់មានបុកអត់មានប៉ះបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទចែកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទដែលកំពុងស្វែងរកទិញឡានឬក៏ចង់ដឹងជាមួយនឹងព័ត៌មានបាទដោយអ្វីដែលពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងប្លុកម៉ាស៊ីននេះគឺនៅថ្មីស្អាតបាទអត់ទាន់មានស្លេកស្លោឬក៏បាក់បែកខូចខាតចំណុចណាទេបាទជាមួយនឹងធ្នឹមសិនសាច់ដាច់សិនបាទជាមួយនឹងអាគុយថ្មីបាទជាមួយនឹងម៉ាស៊ីនអត់មានសើមអត់មានហើយបាទនៅថ្មីស្អាតតែម្ដងបាទជាមួយនឹងក្លុកក្លៀតសាច់ដែកអត់មានពុកអត់មានច្រេះបាទហើយពិសេសជាមួយនឹងការប្រើប្រាស់ជាមួយនឹងកម្លាំងម៉ាស៊ីន4ម៉ាស៊ីនបាទជាមួយនឹងការដែលប្រើស៊ីសាំងតិចបាទជាមួយម៉ាស៊ីនប៉ប់លេខស្ទុះខ្លាំងតែម្ដងបាទជាមួយនឹងប្រព័ន្ធភ្លើងគ្រឿងជ័របាទអត់មានខូចខាតបាក់បែកចំណុចណាទេបាទដោយពុកម៉ែបងប្អូនបានឃើញហើយបាទជាមួយនឹងការបង្ហាញជូនពុកម៉ែបងប្អូនឃើញគ្រប់ប្លុកក្លៀតទាំងអស់តែម្ដងបាទអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងក្នុងបាទចែកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទជាមួយនឹងផ្លែខាងក្នុងបាទជាមួយនឹងសាច់ជ័រលំពងបាទជាមួយនឹងការដេជាមួយនឹងស្រោមពុកស្បែកបាទពណ៌ក្រហមស្អាតតែម្ដងបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទជាមួយនឹងសាច់ជ័រតាប់ឡូបាទជាមួយនឹងការតុបតែងដោយស្រោមចង្កូតបាទជាមួយនឹងសាច់ជ័រតាប់ឡូអត់មានស្លេកស្លោអត់មានបាក់បែកខូចខាតទេបាទជាមួយនឹងប្រើម៉ាស៊ីនត្រជាក់ឲ្យនៅអែមតែម្ដងបាទជាមួយនឹងសាច់កុងទ័រកឡូកុងទ័រសាំងបាត់នៅដំណើរការបាទជាមួយនឹងសាច់ជ័រតាប់ឡូបាទអត់មានស្លេកស្លោឬក៏បាក់បែកខូចខាតចំណុចណាទេបាទពុកម៉ែបងប្អូនបាទនៅថ្មីស្អាតមែនតើបាទជាមួយនឹងក្លុកក្លៀតមួយជុំបាទហើយជាមួយនឹងសាច់ជ័រអញ្ចាំងទ្វារបាទនៅថ្មីស្អាតតែម្ដងបាទហើយជាមួយនឹងការប្រើប្រាស់ជាមួយនឹងម៉ញ៉េ DVD បាទប្រើម៉ាស៊ីនជាក់បាទវ៉ូលីមបិទបើកម៉ាស៊ីនជាក់ត្រជាក់ខ្លាំងបាទជាមួយម៉ាស៊ីនជាក់ត្រជាក់ខ្លាំងបាទជាមួយនឹងកុងទ័រសំរុបដៃចង្កឹះលេខបាទជាមួយនឹង
បាទប្រាំងដៃបាទគឺនៅដំណើរការល្អតែម្ដងបាទឯជាមួយនឹងស្រោមពូកថ្មីស្អាតបាទជាមួយនឹងខ្នើយកកបាទខ្ចីញញតែម្ដងបាទជាមួយនឹងឡានមួយគ្រឿងនេះសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំបាទដែលកំពុងស្វែងរកទិញឡានឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានបាទអាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅក្នុងក្រុមនៃវីដេអូតែម្ដងបាទ សម្រាប់ឡានមួយគ្រឿងនេះបាទពុកម៉ែបងប្អូនយកទៅប្រើប្រាស់បាទមិនបាច់ពិបាកក្នុងការរៀបចំទេបាទជាមួយនឹងឡាននៅស្អាតបាទមួយជុំតែម្ដងបាទជាមួយនឹងការរៀបចំហើយជាស្រេចផងដែរបាទបាទយើងមើលផ្នែកខាងក្នុងរបស់គ្នាបាទជាមួយនឹងផ្នែកស្រោមពូកជាខាងនេះឯងក៏នៅថ្មីស្អាតដូចគ្នាបាទពុកម៉ែបងប្អូនបាទនៅថ្មីស្អាតបាទជាមួយនឹងស្រោមពូកផ្នែកខាងមុខបាទគឺនៅថ្មីស្អាតដូចគ្នាបាទពុកម៉ែបងប្អូនបាទអត់មានទាស់អត់មាន
នៅថ្មីស្អាតដូចគ្នាបាទពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍បាទដាច់ខលភ្លាមបាទជាមួយនឹងឡាននេះគឺធានាជូនឡានស្អាតអត់បុកអត់ប៉ះបាទទឹកថ្នាំនៅស៊ិនច្រើនតែម្ដងបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទជាមួយនឹងសាច់ដៃផ្នែកខាងក្រោយគឺនៅស៊ិនបាទអត់ទាន់មានខូចខាតបាទខាងនេះក៏ដូចគ្នាបាទសាច់ដៃគឺនៅស៊ិនអត់ទាន់មានខូចខាតទេបាទពុកម៉ែបងប្អូនបាទហើយពិសេសជាមួយនឹងសាច់ជាប់អញ្ចឹងតែជាប់ទ្វារបាទខាងក្រោយបាទគឺនៅស៊ិនស្អាតតែម្ដងបាទអត់មានស្លេកស្លោអត់មានពុកអត់មានច្រេះបាទជាមួយនឹងកង់សគូសោដូចមកកាផ្លេនៅស្អាតតែម្ដងបាទសាច់ដែកនៅស៊ិនតែម្ដងបាទពុកម៉ែបងប្អូនបាទនៅខាងនេះក៏ដូចគ្នាបាទសាច់ដែកនៅស៊ិនតែម្ដងបាទអត់មានខូចខាតស្លេកស្លោទេបាទជាមួយនឹងកាវបាទនេះទាញឲ្យអស់តែម្ដងបាទជាមួយនឹងកាវសាច់ជាប់តកៀអីគឺនៅខ្ចីតែម្ដងបាទឡាននេះធានាជូនឡានដែលអត់មានពុកអត់មានប៉ះបាទសាច់ដែកអត់មានពុកអត់មានច្រេះបាទហើយជាមួយនឹងសោដូចឯងមកកាផ្លេបាទប្រមាណបងប្អូនបាទលោកមុនបានមុនបាទជាមួយនឹងឡានមួយគ្រឿងនេះបាទតម្លៃធូធូបាទបាទពិសេសជាមួយនឹងឡានដែលមានតម្លៃធូធូទេបាទប្រមាណបងប្អូនបាទប្រមាណបងប្អូនលោកពូលោកមីងបាទជាមួយនឹងការចាប់អារម្មណ៍បាទពុកម៉ែបងប្អូនអាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងបាទដែលគាំទ្រ Channel YouTube ខ្ញុំបាទកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។